មុនទីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តបៃលិនប្រជុំសប្តាយសារាចរណែនាំស្តីពីការអនុវត្តច្បាប់ហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2021នៅមុនទីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តបៃលិននាប្រកថ្ងៃទី3ខែកុម្ភៈឆ្នាំ2021នៅមុនទីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តបៃលិនមានបាកិច្ចប្រជុំសប្តាយសារាចរណែនាំលេខ015សហវ ចូលថ្ងៃទី13ខែធ្នូឆ្នាំ2020របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុស្តីពីច្បាប់ហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2021របស់រដ្ឋបាលថ្នាក់ក្រមជាតិជូនដល់ជំនាញមន្ត្រីស្ថាប័នជំនាញខេត្តលោកមេឃុំចៅសង្កាត់ក្រុងស្រុកដើម្បីប្រសិទ្ធភាពការងារហិរញ្ញវត្ថុកាន់តែល្អប្រសើរថែមទៀត។តាមកិច្ចប្រជុំនេះស្ថិតក្រមអធិបតីភាពអាយដាមចេញ៉ាន់អភិបាលរងខេត្តបៃលិន។ លោកនរសាភិរិយប្រធានមិនទីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តបានមានប្រសាសន៍ថាច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់គ្រប់ក្រងឆ្នាំ2021ត្រូវបានរៀបចំឡើងដើម្បីគាំទ្រដល់ការអនុវត្តជាអធិភាពនៅក្នុងនយោបាយសំខាន់ជាសារវ័នដែលត្រូវបានកំណត់ក្នុងកម្មវិធីនយោបាយរបស់រដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភាក្នុងដំណើរឈ្មោះទៅលើមេគៀនៃការកែតម្រង់សីជំរឿ ក្នុងការអភិវឌ្ឍសម្បត្តិផលនានានៅក្នុងមូលដ្ឋានឲ្យមានការរីកចម្រើនទាំងគោលនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សង្គមនិងការអភិវឌ្ឍសេដ្ឋកិច្ចដែលជាបុរេលក្ខខណ្ឌមិនអាចខ្វះបានសម្រាប់ការអភិវឌ្ឍកម្ពុជាក្នុងដំណាក់កាលថ្មីក៏ដូចជាក្នុងដំណើជាឈានចំពោះទៅរកចក្ខុវិស័យឆ្នាំ2030និងឆ្នាំ2050ធានាសម្រាប់បាននូវកំណើនសេដ្ឋកិច្ចក្នុងរង្វង់6.5%និងធានាឲ្យបានស្ថិរភាពម៉ាក្រូសេដ្ឋកិច្ច ជាបេសកកម្មគ្រប់គ្រងនៅអធិបតេយ្យនឹងបន្តអនុវត្តកម្មវិធីកែលម្អរំងសំខាន់ៗរបស់រដ្ឋាភិបាលដើម្បីឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ប្រជាជនតាមសັນ約ក៏ដូចជាការពង្រឹងក្រឹសក្នុងការកសាងស្ថាប័ននិងសមត្ថភាពនីស័យសាធារណៈកែលម្អរំងវិស័យចាំបាច់នានាដើម្បីពង្រឹងភាពប្រកបប្រជាធិបតេយ្យនិងសេដ្ឋកិច្ចឲ្យមានស្ថិរភាពខ្លាំងក្លា ដូចនេះរដ្ឋបាលឃុំសង្កាត់ក្រុងស្រុកនិងមន្ត្រីជំនាញក្នុងខេត្តបៃលិនទាំងអស់ត្រូវបង្កើនសមត្ថភាពរបស់ខ្លួនសម្រាប់យកទៅអនុវត្តការងាររៀបចំផែនការថាវិការជាក់ស្ដែងទៅធ្វើបានជោគជ័យស្របវិបត្តិ Covid-19 នៅតែជាបញ្ហាប្រឈមនឹងសេដ្ឋកិច្ចទូទាំងពិភពលោក អជ្ជរំចេញ៉ាន់អភិបាលរងខេត្តបៃលិនបានមានប្រសាសន៍បើកកិច្ចប្រជុំសបសាយស្រាចកណែនាំស្តីពីការអនុវត្តច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2021រដ្ឋបាលថ្នាក់ក្រមជាតិសម្រាប់ការគ្រប់គ្រងឆ្នាំ2021តាមស្រាចកណែនាំលេខ015របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុទន្ទឹមនឹងនេះអជ្ជរំអភិបាលរងខេត្តបានណែនាំឲ្យអង្គភាពនិងក្រុមសង្កាត់ ត្រូវយកចិត្តទុកដាក់ខិតខំគៀងគោបង្កើតគ ঞ্ ចាប់ថាវិកាកឆ្នាំ2021ដើម្បីផ្សារភ្ជាប់ទៅនឹងផែនការអភិវឌ្ឍរយៈពេល5ឆ្នាំរបស់រដ្ឋបាលខេត្តដោយរៀបចំជាគម្រោងសកម្មភាពអភិវឌ្ឍខេត្តសម្រាប់ឆ្នាំ2021ស្របតាមកម្មវិធីវិនិយោគ3ឆ្នាំរំកិលឆ្នាំ2021ឆ្នាំ2023 ដំណំនេះកិច្ចការងារដែលយើងត្រូវធ្វើមានច្រើនក៏ប៉ុន្តែពេលវេលារបស់យើងខ្លីស្នើក្រុងស្រឹកមន្តីអង្គភិបពន់ចូលរួមរៀបចំគម្រោងផែនការសកម្មភាពអភិវឌ្ឍដែលមានការចូលរួមពីមន្ត្រីគ្រប់ផ្នែកធ្វើការងារជាក្រុមច្របាច់ចូលគ្នារៀបចំផែនការយុទ្ធសាសឱ្យចំគោលដៅអគ្គនាយកជ័យញ៉ាន់បានធ្វើការផ្ដាំផ្ញើដល់អដ្ឋមន្តីអង្គភិបភុំសង្កាត់ត្រូវមានទំនួលខុសត្រូវលើការងាររៀងៗខ្លួនឱ្យបានច្បាស់លាស់ នឹងមានទំនួលខុសត្រូវខ្ពស់ហើយធ្វើយ៉ាងណាសូមកុំឲ្យរបាយការណ៍ហេរញ្ញវត្ថុយឺតយ៉ាវដែលជាធំលាប់មិនល្អហើយខ្វះការយកចិត្តទុកដាក់ផងដែរ